Bài groupជំរាបសួរបងប្អូនទាំងអស់ចេញពី All Store Cambodia ទៀតហើយវីដេអូថ្ងៃនេះនៅតែមានសំណួរនៅក្នុងឆ្នាំ2025នេះតាក់ទងជាមួយនឹងការដាក់ keyboard ខ្មែរ Unicode នៅលើ Windows 10 ឬក៏ Windows 11 បាទខ្ញុំគិតថានឹងមិនមានសំណួរបែបនេះទៀតទេដោយសារតែមានវីដេអូចេញជាច្រើនហើយក៏ប៉ុន្តែដោយឡែកឃើញថានៅមានសំណួរនេះដដែលបាទអញ្ចឹងក៏ថតថ្មីដែរទៅក្នុងឆ្នាំ2025ហ្នឹងតាក់ទងជាមួយនឹងរបៀបនឹងការដាក់ខ្មែរ keyboard Unicode នឹងឯងអូខេអត់ពិបាកទេហើយក៏មិនចាំបាច់ទៅ download ពីណាដែរសម្រាប់ Windows 10 Windows 11 គឺអត់បាក់ទេអញ្ចឹងនេះដោយសារខ្ញុំមានស្រាប់អញ្ចឹងខ្ញុំនឹងចូលទៅ remove vision អញ្ចឹងណាអូខេអញ្ចឹងបងប្អូនចុចទៅលើសញ្ញា start window មកបន្ទាប់មកសូមចូលទៅ setting បងប្អូនចូល setting នេះមកនៅពេលចូលមកដល់ setting បាទសូមឲ្យបងប្អូនជ្រើសរើសកន្លែងគេដាក់ថា time and language ជិះលើនឹងមួយមកបាទបន្ទាប់មកទៀតបងប្អូនយកពាក្យថា language and religion បាទនេះបាទទី2បងប្អូនទី2អូខេតមកទៀតអានេះដោយសារខ្ញុំមានហើយឥឡូវខ្ញុំសុំដកចោលសិនបាទ remove ចោលសិនទៅបាទគិតថាអត់ទាន់មានបាទគិតថាអត់ទាន់មានអញ្ចឹងខ្ញុំនឹងឧទាហរណ៍សារថ្មីអូខេអញ្ចឹងយើងចូលទៅកន្លែង start ចូលទៅ setting បាទវាពណ៌ខ្មៅដោយសារតែខ្ញុំដាក់ dark mode អូខេចូលមកដល់នេះបាទសូម select យក time and language តមកយកទី2មក language and religion បាទបន្ទាប់មកបងប្អូននឹងឃើញ keyboard តែមួយគឺធម្មតាគឺមាន English ហើយមានអង់គ្លេសហើយបាទអញ្ចឹងបងប្អូនវាមកចុចពាក្យថា add the language បាទដល់ពេលដែលចុច add ហើយវាលោតទាំងមួយថ្មីអញ្ចឹងមកអញ្ចឹងបងប្អូនវាយពាក្យខ្មែរយើងមកបាទ KHMER បាទមានចេញខ្មែរមកហើយអញ្ចឹងចុចនៅលើខ្មែរយើងមួយមកចុចពាក្យថា next មកបាទអញ្ចឹងវានឹងធ្វើការ search មក plate បន្ទាប់មកទៀតវានឹងរត់ចូលបាទតោះមកយក install បងប្អូន install បាទវាចូលមានខ្មែរហើយមានអង់គ្លេសហើយក៏ប៉ុន្តែនៅពេលដែលបងប្អូនអត់បានសេរីច្រើនចំណុចហ្នឹងគឺវានឹង load keyboard Sin របស់ Microsoft អញ្ចឹងវាអត់ស្តង់ដារស៊ីជាមួយនឹង keyboard Unicode ខ្មែរដែលជាទូទៅបងប្អូនវាយអក្សរវាយអីគឺយើងអនុវត្តទៅតាមទម្រង់ Unicode បែបនេះបាទអញ្ចឹងដើម្បីឲ្យចេញទម្រង់បែបហ្នឹងបាទបងប្អូនត្រូវមើលមកកែមខាងស្ដាំនេះមាន tray 3បន្ទាប់មកនៅពេលដែលប៉ះទៅវាលោតថា more option ចុចនៅលើនឹង more option មួយបន្ទាប់មកយក language option បងប្អូនយក language option បាទចូលមកដល់នេះបាទបងប្អូននឹងឃើញគេដាក់ថាខ្មែរបងប្អូននេះខ្មែរអញ្ចឹងអាហ្នឹងគឺជា keyboard Sin original របស់ Microsoft យើងអត់ប្រើវាទេដោយសារវាខុសស្តង់ដារជាច្រើនបាទអញ្ចឹងយើងចុចពាក្យថា add a language មក add a language បាទ add a keyboard បន្ទាប់មកបងប្អូននឹងឃើញ NAIDA បាទគេថាខ្មែរ NAIDA អញ្ចឹងបងប្អូនសុំយកខ្មែរ NAIDA ហ្នឹងមកបន្ទាប់មកអានេះយើង remove ចោលយើងអត់ទុកទេណាបាទយើងត្រេ3ដូចគ្នាកន្លែងចំឲ្យខ្មែរហ្នឹងមកហើយ remove បាទយើងទុកខ្មែរ NAIDA អញ្ចឹងគឺយើងបានដាក់ keyboard ខ្មែរដែល support ជាមួយនឹង Unicode ដែលយើងប្រើប្រាស់ជាពេលបច្ចុប្បន្នជាទូទៅទៅហើយបាទនេះគឺជាវីដេអូខ្លីមួយតាក់ទងជាមួយនឹងរបៀបក្នុងការដាក់ខ្មែរ NAIDA ឬក៏ខ្មែរ Unicode keyboard នៅលើ Windows 10 ឬ Windows 11 នៅក្នុងឆ្នាំ2025ហើយសូមជូនបងប្អូនអរគ្នាធ្វើដំណើរទៅកាន់ស្រុកទៅលេងចូលឆ្នាំសុខសុវត្ថិភាពទាំងអស់គ្នាទាំងទៅទាំងមកអរគុណច្រើនពី All Store Cambodia និង IT ស្រុកស្រែ